បនិតិហេនៈតោបាថាយតថាកតាសតសបរមិយោសោបបរមិយោតេសបរមាថាបរមិយោបញ្ចមហាបរិចៈកេតេសោចរិយាបច្ឆិមភវេកាភិយកន្តិជាតំអភិនេខមនំបធានចរិយាំពោធិបល្លង្កេមិរវិជ្ជយ៉ាងសាពញ្ញុតាញាណាបដិវេធំកតកតរធម្មេតេសាពេបិមេពុទ្ធគុណេអាវាចិត្វាវេសាលិយាតៃសុបាការន្តរេសតិយាមរាតឹងបរតាំងករន្តោយាស្មាអនន្តទេរោវិយាការញ្ញចតាំងឧបាថាបេតវាយើងទាំងឡាយតាំងចិនប្រកបដោយសេចក្តីករុណាចំពោះសត្វទាំងឡាយដូចជាព្រះអានន្តរទេធេពិចារណានៅព្រះពុទ្ធគុណទាំងឡាយក្រុងទាំងអរបស់ព្រះតថាគតចាប់ដើមអំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាព្រះពុនមកគឺបារមី10ឧបបារមី10បរមត្ថបារមី10មហាបរិច្ចាគ5កិរិយា3កិរិយាយាងចោលកាន់គន់នៃព្រះមេដាក្នុងផាឆមភូមិកិរិយាប្រសូនកិរិយាយាងចេញសាងអភិនេសក្រមកិរិយាបំពេញនៅតនការកិរិយាកិរិយាផ្ចាញ់មេកិរិយាត្រាដឹងនៅសាពញ្ញុតាញាណលើពោធិបាលាំងលោកតរធម៌9ហើយព្រះអានន្តសត្វភេលោសត្វនៅព្រះបរិអហរិយត្រៃមានយាម3ក្នុងខាងក្នុងកំពែងទាំងឡាយ3ជាន់នៃក្រងវេសាល័យកោដេសតសាហាសេសុចាកវាលេសុទេវតាយាសានាំបតិកានហន្តិយញ្ចវេសាលិយំបុរេរោគិមនុសតោភេខសំភូតន្តិវិធម្មភយង្ខបមន្តរធិបេរតន្តំខណំមហេទេវតាទាំងឡាយក្នុងសែនកោតចាងក្រវាលតែងទទួលយកនៅអញ្ញានៃព្រះបរិញ្ញអណាមយ៉ាងទៀនព្រះបរិញ្ញអណាញា23ប្រការនិងអមនុនិងទរភិង្គឺគ្រាអំណត់ក្នុងក្រងវេសាល័យឲ្យអន្តររធានបាទទៅដោយឆាប់រហ័សមនាលទេវតាទាំងឡាយយើងសូតឥឡូវនេះនៅព្រះបរិត្តនោះយានិធៈភូតានិសមាកតានិភោមាននិវាយានិវអន្តលេខេពុទ្ធឯណាជាទេវតាឋាននៅលើផែនដីក្តីពុទ្ធឯណាជាទេវតាឋាននៅឯដោអាកាំងក្តីដែលមកប្រជុំគ្នាក្នុងទេនេសាពេពុទ្ធាសមនិភវន្តោសូមពុទ្ធទាំង
នុមានចិត្តល្អអថោបេសាកាយចសុណានទុភាសេតាំមយ៉ាងទៀតចូលស្ដាំនៅភាសិនដោយគោរមតាស្មាហេភូតានិសាមេថាសាពេមេតាំងករោថាមាននុសិយាបច្ចាយាព្រោះហេនុអ្នកទាំងឡាយជាភូតទាំងអស់ចូលស្ដាប់នៅព្រះបរិញ្ញចំពោះពពោះសានជាមនុស្សជាតិវិចរតតោចហរន្តិយេបលឹងមនុស្សទាំងឡាយឯណាតែនាំមកនៅបលិកម្មក្នុងពេលថ្ងៃរាគថាអបមត្តាព្រោះហេនុសោមអ្នកទាំងឡាយក៏មើលបំណាំឡើយសោមរសានៅមនុស្សទាំងឡាយនោះយ៉ាងកេងជីវិតតាំងសាកេសុវិយាងរតនាងបណៃតាំងទ្របឯណាមួយក្នុងលោនេនិងក្នុងលោកឯទៀនក្តីរតនវត្ថុដ៏អន្តមឯណាក្នុងឋានសួគ៌ក្តីសមាងអតិថថាកតេអ្នកទ្របនឹងរតនវត្ថុតំណូស្មើដោយព្រះតថាគុណមិនមានឡើយអ៊ីតាមពេពោទេរតនាងបណៃតាំងកែវគឺប្រពន្ធនៃឯជាកែវដ៏អន្តមដោយពាសាចនេសូមសេរីសួស្តីកានមានខយ៉ាងវេរាកាំងអមតាំងបណៃតាំងយតេឆគាសាទយមុនីសមាហេតោជាម្ចាស់មានប្រតិដំកល់មាំបានត្រាដឹងហើយនៅព្រះធរឯណាជាទីខ្សែនៃកិលេជាទីប្រាចារាកាជាធម៌មិនស្លាំនតេនថាមេនសមាធិកិញ្ចេរបស់អវ័យមួយស្មើដោយព្រះធម៌នោះមិនមានឡើយអ៊ីតាមពេធម្មេរតនាងបណៃតាំងកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាជេនសវាទេហោតោដោយពាសាចន្និសូមសេរីសួស្តីកាន់មានយ៉ាងពធសេថោព្រះពុនដ៏ប្រសើរត្រង់សរសើរនៅសមាធិឯណាថាជាធម៌ដ៏ស្អាតសមាធិមានអនន្តរិកញ្ញាមេហោបណ្ឌិតទាំងឡាយថាជាធម៌ឲ្យផលដោយលំដាប់សមាធិនាទេនសម្មោនវេចតេសមាធិឯទៀតស្មើដោយសមាធិនោះមិនមានឡើយកែវគឺព្រះធម៌នេះឯងជាកែវដ៏ឧត្តមអេតេនសាជេនតវាទេហោតោដោយពាសាចានិងសិរីសួស្តីកើតមានយេពុកលាអាថសតាំងបសាថាចត្តារិឯតានិយុគានិហន្តេបុគ្គលទាំងឡាយឯណា8ចំពោះដែលសាបុរទាំងឡាយហើយបារតជាកោបាន4កោតេតៈខេណីយាសុគតាសសាវកាបុគ្គលទាំងឡាយនោះជាសាវៈរបស់ព្រះសុគន្ធលោកួដល់តេខេណាទានអេតេសតនាននិមហាផលានិងទានទាំងឡាយតែបុគ្គលឲ្យហើយដល់តេខេណីយបុគ្គលទាំងឡាយនោះជាទានមានផលច្រើនអ៊ីតាមពេសង្ខេរតនាងបណៃតាំងកែវគឺប្រសងនេះឯងជាកែវដ៏អន្តមអេតេនសាជេនសវាទេហន្តោដោយពាសាចនេះសូមសេរីសួស្តីកានមានយេសុបយោតាមនសាតលហេណនិកាមិណូកោតមសា
សនមហេអរិយបុគ្គលទាំងឡាយឯណាក្នុងសាសនានៃព្រះសម្ពុទ្ធទ្រង់ព្រះនាមគោដំប្រកបត្រឡោហើយមានចិនខ្ជាន់ខ្ជួនឥតមានកាមគឺសេចក្តីប្រាថ្នាឡើយអមតាំងវិកាយហឡាធាមុធានពុតិងភញ្ញចមាននីអរិយបុគ្គលទាំងឡាយនោះដល់ហើយនៅព្រះអរហន្តផលហើយចូលទៅកាន់បាននៅកិរិយារលន់កិលេសដោយតទេគឺអនមានតែងដូលឡើយហើយសោយនៅផលអ៊ីតាមបេសង្ខេរតនាំងបណៃតាំងគឺព្រះសង្ឃនៃឯងជាកែវដអនដំអេតេនសាជេនសវាទេហោតោដោយពាសាចនីសូមសេរីសួស្តីកានមានយថន្តថៃឡោចតភិវាទេភិអសម្បកម្មពិយោសសោខឿនដែលគេបបជាប់នឹងផែនដីជារបងមិនកំរើកញាប់ញ័រដោយខ្យល់ខ្ជូដែលបកមកតថោបមាំងសាបរិសាំងវតិមិយោអរិយសាចាននិអវេចបាសតេនណាពិចារណាឃើញនៅអរិយសាទាំងឡាយតថាគុណថាជាសម្បរមញ្ញប់ញ័រដោយលោកធម៌ទាំងឡាយប្រៀបដូចជាសសរខឿនដូច្នោះឯងអ៊ីតាមបេសង្ខេរតនាំងបណៃតាំងកែវគឺប្រសងនេះឯងជាកែវដអុនដំដោយពាសាចនីសូមសេរីសួស្តីកានមានយេអរិយសាចានិវិភាវយន្តកម្ភិរបញ្ញេនសតេសេតានីអរិយបុគ្គលទាំងឡាយឯណានៅអរិយសាចទាំងឡាយដែលព្រះតថាគុណព្រះអង្គមានប្រាជ្ញាដ៏ជ្រាលជ្រៅសម្ដែងល្អហើយកញ្ចាបេតេហន្តពុសាបមត្តាទុំជាប្រមាទដល់លឹះលន់ក៏ដោយទេអាធម្មមេតិយន្តេអរិយបុគ្គលទាំងឡាយនោះគង់មិនកាន់យងនៅភូមិជាគម្រប់8គឺមិនកើទានហួសពី7ជានឡើយរតនាងបណៃតាំងកែវគឺប្រសងនេះឯងជាកែវដអនដំអេតេនសាជេនសវាទេហោតោដោយពាសាចនីសហវាសតេសនសម្បតិយតយាសុធម្មាចហិតាភវន្តិសាកាយតេទេវចកេឆតាញ្ចសីលបតាមយតាទេកញ្ចេសង្ឃយោចនកិលេ3យ៉ាងគឺសាកាយតេទេវចកេឆានិងសីលបតបរមសឯណាមួយតែមានធម៌ទាំងឡាយ3នោះបានលះបង់ហើយជាមួយនឹងទេសនសម្បានគឺសោតាបតិមៈចតោហបាយេហិចវៈបមោតោមយ៉ាងទៀតសោតាបណ្ឌបុគ្គលនោះបានរួចសលាចាអបាយទាំងឡាយ4ហើយឆាចាភិឋានានិអភៈបោកាតងមិនអាចធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរយកម្ម5ដឹងកិរិយាងាចិនទៅកាន់សាសនាដតីឡើយទីតាមបេសាំងខេរតនាំងបណៃតាំងកែវគឺប្រសងនេះឯងជាកែវដអនដំអេតេនសាជេនសវាទេហោតងឲ្យវាសាចនេសូមសេរីសួស្តីកើតមានកញ្ចាបិសោកម្មង្ករោតិបាបកាំងកាយេនវាចាយុតចេតសាវាប្រសិនណាបើសោតាន
នោបនៅបាបកម្មខ្លះដោយកាយវាចាឬក៏ដោយចិនព្រោះសេចក្តីភ្លាំងភ្លាត់អភពោសោតាសបដេឆតិយាសោតាបណ្ណបុគ្គលនោះមិនអាចនឹងបិទបាំងបាបកម្មនោះឡើយអភពតាតថាបតិសវតតាភាវៈនៃបុគ្គលមានផ្លូវនៃប្រនិព្វានឃើញហើយជាបុគ្គលមិនអាចនឹងបិទបាំងនៅបាបកម្មប្រពតទាំងឡាយអីតាមបេសាងខេរតនាងបណៃតាំងកៅគឺប្រសំនេះឯងជាកៅដ៏អន់ដំអេតេណសាជេណសវៈទេហោតោដោយពីសួស្តីកានមានវណ្ណបកុំពេយថាផោសេតកេគិមហានមាសេបឋមាស្មឹងតមហេកុំឈើក្នុងព្រៃក្នុងខាងដើមកឹមហរដូវគឺខែក្តៅយ៉ាងណាមិញតថោបមង្គធម្មវរង្គអតេសយិនពៀនគិមមង្គបរមង្គហេតាយ៉ាងសំដែងឲ្យនៅធម៌ដល់ប្រសាជាធម៌អញ្ញាំងសាទាំងឡាយឲ្យដល់នៅប្រណិមពៀនដើម្បីប្រយោជន៍ដល់អន្តំប្រៀបដូចជាកុំឈើអីតាមពពុទ្ធេរតនាងបណៃតាំងកែវគឺប្រពន្ធនេះឯងជាកែវដ៏អន្តំអេតេណសាជេណសវៈទេហោតោដោយពីសួស្តីកានមានវរោវរញ្ញោវរតោវរិហរោប្រសម្មាសម្ពន្ធជាបុគ្គលដ៏ប្រសើរត្រង់ជ្រាបនៅធម៌ដ៏ប្រសើរនៅធម៌ដ៏ប្រសើរត្រង់នាំបាននៅធម៌ដ៏ប្រសើរអនុត្តរោធម្មវរង្គអតេសយីព្រះអង្គប្រសើរអិនមានណណាមួយស្មើត្រង់ត្រាសំដែងហើយនៅធម៌ដ៏ប្រសើរអ៊ីតាមពពុទ្ធេកែវគឺប្រពន្ធនេះឯងជាកែវដ៏អន្តំអេតេណសាជេណសវាទេហោតោដោយពីសាចនេសោមសេរីសួស្តីកានមានថៃណាំងកម្មចាររបស់អរិយបុគ្គលឯណាអោហើយកម្មថ្មីរមែងមិនកើតប្រកណ្ឌវិរាតចតតាយតិកេភវាស្មឹងអរិយបុគ្គលទាំងឡាយឯណាមានចិត្តនឿយណាយក្នុងភពតតើតេខៃណពីជាអវិរលហេឆន្ទាអរិយបុគ្គលទាំងឡាយនោះមានពូជអោហើយមានឆន្ទៈគឺសេចក្តីប៉ុនប៉ងក្នុងចិត្តនិព្វានតិធិរិយថាយាមបតិបោជាណមានប្រាជ្ញាតែរលត់ទៅដូចជាប្រទីមដែលរលត់ទៅនេះអីតាមបេសាំងខេកែវគឺប្រសងនេះឯងជាកែវដ៏អន្តំអេតេណសាជេណសវាទេហោតោដោយពីសាចនិងយានិថាភូតានិសមាកតានិភមមានិវាយានិវអន្តលិកហេពុទ្ធភូតឯណាជាទេវតាឋាននៅលើផែនដីក្តីឯដោអាកាំងក្តីដែលមកប្រជុំគ្នាក្នុងទីនេះតថាកតាំងទេវមនុស្សពោជីតាំងពុទ្ធាំងនមាសាមសវាទេហោតុងទាំងឡាយសូមនមាសា
នៅព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាមកហើយដូចគ្នាដែរទេវតាណមនុស្សតែងបូជាសូមសិរីសួស្តីកានមានយាននេថាភូតាកថាណិភមមាននិវាយានិវអន្តលភេពួភូតឯណាជាទេវតាថននៅលើផែនដីក្តីពួភូតឯណាជាទេវតាថននៅឯដរអាកាសក្តីដែរមកតថាគតាំងទេវមនុស្សពោជីតាំងធម្មំនមាសាមសវាទេហោតោយើងទាំងឡាយសូមនមាសការនៅព្រះធម៌មកហើយដោយគ្នាដែរទេវតានមនុស្សតែងបូជាសូមសិរីសួស្តីកានមានយាននេថាភូតានិសមាកតានិភមមាននិវាយាននិវអន្តលេខេពោធិណាជាទេវតាថននៅលើផែនដីក្តីពួភូតឯណាជាទេវតាថននៅឯដរអាកាសក្តីដែរមកប្រជុំគ្នាក្នុងទីនេះតថាគតាំងទេវមនុស្សពោជិតាំងសង្ឃាំងនមាសាមសវាទេហោតោយើងទាំងឡាយសូមនមាសការនៅព្រះសង្ឃមានមកហើយនមនុស្សតែងបូជាសូមសិរីសួស្តីកើតមាន